ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះសេកសលបច្ចុប្បន្នកំពុងតែបន្តការសិក្សាជំនាញ Graphic Design នៅសមាគមហ្វាវលើសិល្បៈឆ្នាំទី1ចំនួនទី11មូលហេតុដែលបណ្ដាលឲ្យខ្ញុំមករៀននៅសាលាវ៉ាឬសាលាជំនាញសិល្បៈសន្ទុកដោយសារតែនៅទីនេះវាមានមុខវិជ្ជាច្រើនហើយសិល្បៈសម្បូរបែបហើយចូលចិត្តបាទចំពោះអាហារូបករណ៍របស់ខ្ញុំទទួលបានគឺរៀនឥតគិតថ្លៃមុខវិជ្ជាដែលខ្ញុំចូលចិត្តខ្លាំងបំផុតគឺ illustration មូលហេតុដោយសារតែមុខវិជ្ជាហ្នឹងយើងអាចបញ្ចេញគំនិត creative របស់យើងបានច្រើនហើយយើងចង់ធ្វើអ្វីដែលយើងចង់ធ្វើនៅក្នុងមុខជំនាញហ្នឹងមុខជំនាញដែលខ្ញុំអភិវឌ្ឍមានអារម្មណ៍ថាខ្ញុំអភិវឌ្ឍជាងគេគឺម៉ោងអឺ drawing ដោយសារតែអាហ្នឹងយើងអាចគូវត្ថុដាក់នៅលើតុភ្លាមភ្លាមហើយគូវត្ថុដូចបន្ទាប់ពីរៀននៅសាលាហ្វាបានផ្លាស់ប្ដូរគំនិតនិងទស្សនៈរបស់ខ្ញុំបានខ្លាំងមែនទែនដោយសារតែខ្ញុំបានយល់ដឹងអំពីបទពិសោធន៍ថ្មីថ្មីចំណេះដឹងថ្មីថ្មីពីលោកគ្រូអ្នកគ្រូនៅទីនេះបន្ទាប់ពីរៀនចប់ខ្ញុំចង់ធ្វើជា designer ម្នាក់ហើយចង់មានការងារល្អធ្វើមួយនៅក្នុងប្រទេសរបស់យើងសម្រាប់ខ្ញុំជាអ្នកស្រឡាញ់ភេទដូចគ្នាមករៀននៅទីនេះគឺមានអារម្មណ៍ថាកក់ក្ដៅដោយសារអីនៅទីនេះគឺអត់មានការរើសអើងហើយ support ជាចុងក្រោយខ្ញុំសូមអរគុណដល់ម្ចាស់ scholarship ដែលបានឧបត្ថម្ភនិង support អាហារូបករណ៍របស់ខ្ញុំដោយរៀនឥតគិតថ្លៃអរគុណបាទ។